ធូបូក៏នឹងត្រូវត្រូវខឹងនៅថ្នាក់នោះដែរប៉ុន្តែដោយសារតែឪនេះដល់មកគ្នាត្រូវទៅដាក់បាយដាក់ចំណីឲ្យណាប៉ុន្តែនិយាយពីថានៅឌឺដងគ្នានៅហ្នឹងហើយគ្នាមនុស្សគ្នាមួយថ្ងៃនេះដល់ពេលចឹងហើយមួម៉ៅមានជាការមួម៉ៅធូបូឡើងខឹងហើយធូបូស្ពេកឲ្យសាហាវហ្មងពេលហ្នឹងខ្ញុំឃើញខ្ញុំសើចអើយសើចខ្លាញ់ដែរវាថាមនុស្សអាពេលពងតែហេវហេវហើយដល់ម៉ោងបាយហ្នឹងហើយនៅចូលចូលអញ្ចឹងទៀតណាគិតមើលមើលរឿងអីដែលថាមិនក្តៅចិត្តដល់ថ្នាក់ធូបូស្ដីឲ្យធូបូខឹងណារឿងដើមហើយដំបូងនេះគឺចេះដល់ម៉ោងធូបូគេត្រូវទៅញ៉ាំបាយណាធម្មតាធូបូគឺគេពូពូពីពីហើយចឹងទៅគឺស្មោះហ្នឹងបន្ទាប់ពីហ្នឹងគឺគេត្រូវទៅក្រោយញ៉ាំបាយហើយមិនតែមើលធ្វើចរិតអាគ្នាដើរទៅមុខគ្នាចាំផ្លូវណាថានេះត្រូវរត់ដល់ត្រូវទៅអញ្ចឹងណាបើកទ្វារទៅញ៉ាំបាយប៉ុន្តែអត់ព្រមទៅញ៉ាំបាយទេហើយនៅព្រមមើលលេងចូលចូលមួយធូបូដំបូងលើកទី1អត់ថាអីណាគេថាលេងសើចតែបន្តិចអីប៉ុណ្ណឹងមិនអីទេគេថានៅអាចទប់អារម្មណ៍បានអញ្ចឹងណាលើកទី2ទៀតវាគេចាំមើលគេថាចាំមើលគេធ្វើមិនមនុស្សធម្មតាមកទាំងបងប្អូនទាំងយើងមិនថាសត្វមិនថាយើងធម្មតាថាពេលឃ្លានបាយអូយអត់មួម៉ៅសាហាវត្រូវអត់ហើយនៅនេះមុននឹងគ្នាឃ្លានបាយលើឲ្យគ្នាធ្វើនេះធ្វើនោះឲ្យគ្នាចូលក្រុមជើងឲ្យគ្នានៅសំដែងនៅហ្នឹងហើយរបៀបមនុស្សវាអត់មានអារម្មណ៍ណាវាមួមដល់ពេលអញ្ចឹងទៅវាចាប់ផ្ដើមធ្វើឲ្យយើងនេះមានការមួម៉ៅតែពេលហើយនេះមើលឃើញអត់ទូបូថាអូទៅប៉ុណ្្នឹងឯងដល់ទូបូនៅចាំផ្លូវនៅហ្នឹងហាហើយចាំមិនអត់តបើកគ្នាទៅទៀតចាប់ផ្ដើមដេញម្ដងនៅបន្លាយគ្នានៅហ្នឹងហើយអាមនុស្សកំពុងតែទប់អារម្មណ៍លេងឈ្នះឡើយនេះនេះបងប្អូននេះឃើញអត់ខឹងយកមែនតើមកខឹងយកខឹងយកមនុស្សមិនដល់ថាហ្នឹងគឺមិនគួរណាអាទស្សនភាពនឹងនិយាយពីថាអូយសាហាវខ្លាំងសំខាន់ជិះម៉ូតូទៅប្រាប់ម៉ែទៀតថាអើធ្វើធ្វើធ្វើទង្វើអញ្ចឹងដែរមានជាការ ស្ដីឲ្យបណ្ដោយ និយាយពីអើយហើយសំខាន់ណាស់ប៉ុណ្ណឹងអត់អស់ចិត្តទេណាធូបូ ឃ្លានបាយយកដៃ បងបងចាំមើលសកម្មភាពធូបូថាគេធ្វើមិនខ្លះបន្ទាប់ពីហ្នឹងហើយពីពីធ្វើធូបូឆ្លាតខ្លាំងមែនទែនគេធូបូលេងដើរទៅខាងមុខអីធូបូរុញរុញគូតឪរុញគូតអីឲ្យដើរទៅមុខម្ដងធូបូឆ្លាតណាហើយកញ្ញាធូបូដើរពីក្រោយម្ដងចាំមើលមើលមានធ្វើសកម្មភាពអញ្ចឹងទៀតអត់ខ្លាចវាបោកធូបូទៀតឥឡូវគេដើរនៅពីក្រោយវិញម្ដងថាបើសិនជាមិនអញ្ចឹងទេគឺខំក្បេះគូតហ្នឹងហ្មងដោយសារអីមនុស្សវាឃ្លានខ្លាំងអត់ចង់និយាយច្រើនមួយទេហើយនៅចូលឌឺមួយធូបូទៀតអូយនិយាយថាប្រកែងញាស់ញាស់ធូបូសាហាវ។